Hello everyone, welcome back to my channel. Today I will check, clean and show you about various mini cars here. Okay. Now I check this one. បាទអ្នកទាំងអស់គ្នាឥឡូវយើងមើលបាទក្នុងនេះមានអីខ្លះបាទអ្នកទាំងអស់គ្នានេះមកhelicopter បាទប្រភេទ helicopter អត់ធំភេកចៈអ្នកទាំងអស់គ្នាបាទ red helicopter បាទ very nice a mini racing car បាទ mini racing car with number 8 បាទប្រភេទឡានប្រណាំងលេខ8អ្នកទាំងអស់គ្នា next one បាទនេះគឺជាប្រភេទ sport car បាទ sport car ក៏បាន racing car ក៏បានហើយនេះជាប្រភេទ car super car បាទកម្ពុជាឡានអ្នកទាំងអស់គ្នាបាទឡានដែលមានតម្លៃថ្លៃគឺ super car អូខេហើយនេះគឺ truck របស់យើងបាទ truck បាទ mini truck របស់យើងបាទនេះគឺ truck Mobil Truk បាទ Mobil Truk ណាបាទ truck បាទនេះគឺ racing car របស់យើងបាទប្រភេទ racing car sport car ផងដែរ Okay everyone let's move to the next truck បាទ this one Okay check បាទអ្នកទាំងអស់គ្នានេះគឺជាប្រភេទ monster truck បាទអ្នកទាំងអស់គ្នានេះ monster truck កង់វាប្រើខ្យល់បាទខ្យល់នេះបាទ monster truck នេះគឺជាប្រភេទឡានចម្លែកបាទប្រភេទឡានចម្លែក Let's move to the next one បាទយើង check next one បាទនេះគឺជាប្រភេទ racing car បាទ red color racing car red color អ្នកទាំងអស់គ្នាបាទ nice last one បាទនេះគឺ bus បាទប្រភេទឡានក្រុងបាទ nice bus បាទប្រភេទឡានក្រុងរបស់យើងស្អាតអញ្ចឹងបើសិនជាបងប្អូនចូលចិត្តវីដេអូមួយនេះសូមជួយចុច like ជួយចុច comment ជាពិសេសបងប្អូនដែលមិនទាន់បានជួយចុច subscribe បាទសូមជួយចុច subscribe អ្នកមួយមក Everyone if you like my video please let me know by comment like and especially subscribe to my channel so now thank you for watching see you next time Goodbye. Good luck.